ស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆាណែលមារីស៊ីអិលដោយតទៅបាយធ្លីអតីតចង់សារនៃជើមអោបថើបនិងគីកាយជាមួយប្រុសថ្មីនៅក្នុងក្លឹបដ៏សើបមើលទៅលើបដឹងថាបុរសនោះត្រូវជាអ្នកមានម៉ាយរូបស្រស់អ្នកនាងសេងសុខឃីមថ្មីថ្មីនេះបានទម្លាយជុំវិញការបែកបាក់ស្នេហាជាមួយតារាចម្រៀងវ័យក្មេងនេះជើមបង្កជាការភ្ញាក់ផ្អើលដល់អ្នកគាំទ្រនិងប្រើប្រាស់បណ្ដាញសង្គមហ្វេសប៊ុកគេនៅចាំបានថាអ្នកនាងសេងសុខ
ងដែលគេកាន់តែចាប់អារម្មណ៍ថែមទៀតនោះគឺការបែកបាក់នេះមិនទាន់បានប៉ុន្មានផងស្រាប់តែបែកធ្លាយព័ត៌មានថាអតីតសង្សារនៃជើងរូបនេះអោបថើបនិងគីកាជាមួយប្រុសថ្មីនៅក្នុងក្លឹបកំសាន្តយ៉ាងសប្បាយប្រពភបានបន្តថាសម្រាប់បុរសដែលចិត្តដិតជាមួយអ្នកនាងសេងសុខឃីមអតីតសង្សារនៃជើងនោះត្រូវបានគេដឹងថាជាថៅកែអនឡាញដ៏មានឥទ្ធិពលម្នាក់កំពុងរកស៊ីនៅប្រទេសថៃនិងឧស្សាហ៍ចេញចូលប្រទេសខ្មែរម្យ៉ាងទៀតអ្វីដែលធ្វើឲ្យភាពផ្អើលនោះគឺថ្មីៗនេះអតីតសង្សារនៃជើងបានចូលទៅរំកំសាន្តនៅក្នុងក្លឹបជាមួយបុរសរូបសង្ហានោះទៀតផងតេតងនឹងព័ត៌មានខាងលើនេះដែរនៅរសៀលថ្ងៃទី18ខែតុលាឆ្នាំ2022នេះមិនទាន់អាចតេតងដើម្បីសូមការបកស្រាយពីអ្នកនាងសេងសុខឃីមនិងបុរសសង្ហាខាងលើនោះបាននៅឡើយទេដូច្នេះសង្ឃឹមថានឹងមានការចេញមុខបកស្រាយដើម្បីស្រាយចម្ងល់មហាជនក្នុងពេលឆាប់ៗនេះពីភាគីណាមួយមិនខាន។